បងបងថ្ងៃនេះរៀងយប់តិចហើយតែមកពីហាត់ប្រានវិញទេទៅតែកាត់បាន Lexus RX 350 F Sport ពុកម៉ែបងប្អូនអរគ្នាបាទស៊េរីឆ្នាំ023ហើយតម្លៃល្អមែនតើអត់ដល់100000ទេពុកម៉ែបងប្អូនអរគ្នា90000ជាងទេតែសំណូមពរបងបងមកចាប់អារម្មណ៍បាទមើលឡានបាទពេញចិត្តហើយបងបងកុំចរចាខ្ញុំពេកដោយសារឡាននេះតម្លៃលក់ជូនពុកម៉ែបងប្អូនអរគ្នាទេកាត់ឈ្មោះឲ្យទៀតអ្វីដែលពិសេសជាមួយនឹងឡានមួយគ្រឿងនេះបងបងបាទជាប្រភេទឡានម្ចាស់ដើមហើយមានមកជាមួយនឹង option D ពិសេសពីក្រៅទៀតហើយអ្វីដែលពិសេសបងបងមកមកជាមួយនឹង welcome line នៅផ្នែកខាងក្រោយទៀតពុកម៉ែបងប្អូនអរគ្នាបាទបងបងអាចអញ្ជើញមើលផ្នែកខាងក្នុងបានគឺថាលះថ្មីមែនតើបាទឡាននេះបំពាក់មកជាមួយនឹង option wireless charge បាទបងបង radar បាទ head up display ម៉ាស៊ីនត្រជាក់ពូកអីគឺមានមួយឈុតជូនពុកម៉ែបងប្អូនអរគ្នាផ្នែកទី2ក៏ថ្មីដែរពុកម៉ែបងប្អូនអរគ្នាបាទនិយាយទៅបងបងចាប់អារម្មណ៍ស្អែកអាចអញ្ជើញមកមើលផ្ទាល់ជាមួយខាងឃ្លាំងបានដោយសារឡាននេះបាទអត់សូវលៀងអីយូរទេពុកម៉ែបងប្អូនអរគ្នាបាទឡាននេះក៏បំពាក់មកជាមួយនឹង option បាទពុកម៉ែបងប្អូនអរគ្នាកំពុងប្លូគីភ័យរីដូហើយបាទកង់សកួរក៏មានដែរពិសេសមែនតើដូច្នេះសម្រាប់បងបងដែលស្វែងរកប្រភេទ RX 350បាទពីច្រើនបងបង chat សួរខ្ញុំ RX 350ស្អាតពេលណាកាត់បានបាទបងបងឡានមួយគ្រឿងនេះឲ្យបងបងបាទហើយតម្លៃល្អមែនតើដូច្នេះបងបងចាប់អារម្មណ៍អាចតាក់ទងមកបានអរគុណច្រើនពុកម៉ែបងប្អូនអរគ្នា។